បាទសួស្តីបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាច់ជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយចេញពី website របស់ខ្មែរយើងមួយបាទដែលមានឈ្មោះថា kxbox.net បាទហើយសម្រាប់ website មួយនេះខ្ញុំបានធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នារួចម្ដងមកហើយបាទនៅក្នុងវីដេអូមុនបាទនៅក្នុងវីដេអូមុននេះគឺខ្ញុំបង្ហាញពីរបៀបនៃការចុះឈ្មោះរបៀបនៃការរកលុយនិងរបៀបនៃការ upgrade account បាទដោយសារតែពេលនេះចំនួនទឹកប្រាក់របស់ខ្ញុំហ្នឹងក៏មានចំនួនគ្រប់ដែលអាចធ្វើការដកលុយបានហើយបាទដូចនេះហើយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថាតើ website មួយនេះយើងអាចធ្វើការដកលុយបានពិតប្រាកដដែរឬក៏អត់បាទដោយសារតែមានបងប្អូនច្រើនដែរគាត់បានសំណូមពរមកខ្ញុំគាត់ឲ្យខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយជាមួយនឹង website មួយនេះហើយបងប្អូនខ្លះហ្នឹងក៏គាត់ឲ្យខ្ញុំនឹងធ្វើវីដេអូពាក់ព័ន្ធនឹងការដកលុយចូលគណនីវិញអ្នកខ្លះចូល True Money អ្នកខ្លះចូល ABA អ្នកខ្លះចូលទៅកាន់ Esvida ខ្ញុំសូមបញ្ជាក់ដែរបងប្អូនទាំងអស់គ្នាដោយសារតែការសំណូមពរបងប្អូនទាំងអស់គ្នាមានច្រើនពេកអញ្ចឹងហើយខ្ញុំមិនអាចធ្វើការបង្ហាញគ្រប់ wallet ទាំងអស់បានទេប៉ុន្តែខ្ញុំគ្រាន់តែបានធ្វើការបង្ហាញថាតើយើងត្រូវធ្វើការដកលុយចូលទៅ wallet ដែលបងប្អូនទាំងអស់គ្នាចង់ដកហ្នឹងតើយើងត្រូវធ្វើរបៀបណានៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការបញ្យល់ទៅកាន់បងប្អូនទាំងអស់គ្នាប៉ុន្តែសូមបងប្អូនទាំងអស់គ្នានឹងទស្សនាបាទពីដើមរហូតដល់ចប់ខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងយល់ហើយតើឥឡូវបងប្អូនទាំងអស់គ្នាមុននឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះសិនហើយមុននឹងធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះខ្ញុំសូមបងប្អូនដែលថ្មីបាទដែលមិនទាន់បាន Subscribe ទៅលើ Channel របស់ខ្ញុំទេបាទសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង Subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធទៅលើគន្លឹះនៃចំណេះដឹងឬក៏ពាក់ព័ន្ធទៅលើការរកលុយបាទជាមួយនឹង website ឬក៏ពាក់ព័ន្ធទៅលើ app ផ្សេងជាច្រើនទៀតដែលខ្ញុំបានធ្វើការបង្ហាញនៅក្នុង channel មួយនេះតោះឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង website មួយនេះបងប្អូនទាំងអស់គ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់គ្នាបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះបាទហើយដើម្បីធ្វើការចុះឈ្មោះបានសូមបងប្អូនទាំងអស់គ្នាក៏លេខមកមើលត្រង់ចំណុចនេះបាទដែលមានសញ្ញាបាញ់ចុះក្រោមយើងចុចនៅលើនឹងមកបាទបន្តមកបងប្អូនទាំងអស់គ្នានឹងឃើញ link មួយនៅខាងក្រោមនេះហើយបាទបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើ link នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើ link នឹងមកបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់ថ្មីមួយទៀតបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងអាចធ្វើការចូលទៅកាន់ account របស់យើងដោយចុចត្រង់ចំណុចនេះហើយសម្រាប់បងប្អូនដែលថ្មីដែលចង់ធ្វើការចុះឈ្មោះយើងចុចនៅលើពាក្យថា register អូខេអញ្ចឹងយើងចុចនៅលើពាក្យថា register នឹងមកបាទឥឡូវបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា register បងប្អូនទាំងអស់គ្នានឹងឃើញទម្រង់នេះហើយណានេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបំពេញព័ត៌មានមួយចំនួនចូលទៅកាន់ website មួយនេះបាទឥឡូវខ្ញុំនឹងធ្វើការបញ្យល់បងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះបាទដែលមានពាក្យថា full name នឹងមានន័យថាបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបំពេញឈ្មោះរបស់យើងទាំងឈ្មោះទាំងតកូលណានៅត្រង់ចំណុចនេះបន្តមកទៀតបងប្អូនទាំងគ្នាត្រូវកលេចមកមើលខាងក្រោមបាទដែលមានពាក្យថា email address ខ្ញុំជឿថាបងប្អូនភាគច្រើនគឺស្គាល់ហើយបាទសម្រាប់ email បាទគឺយើងត្រូវតែមានមួយដើម្បីទុកនៅក្នុងទូរស័ព្ទដៃរបស់យើងឥឡូវយើងដាក់ email របស់យើងមកបាទបន្តមកទៀតខាងក្រោមនេះគឺគេដាក់ថា confirm email address អញ្ចឹងមានន័យថា email ខាងលើហើយនិងខាងក្រោមហ្នឹងគឺជា email តែមួយណាយើងបំពេញ email ខាងលើហើយយើងយក email ខាងលើយកមកបំពេញនៅខាងក្រោមនេះមួយទៀតបន្តមកទៀតខាងក្រោមគឺគេដាក់ថា username បាទ username ហ្នឹងគឺមានន័យថាឈ្មោះរបស់យើងយើងត្រូវធ្វើការបំពេញឲ្យមានការចងចាំដោយសារតែយើងត្រូវការឈ្មោះបាទ username នេះដើម្បី log ចូលទៅកាន់ account របស់យើងជាមួយនឹង password ខាងក្រោមបាទឥឡូវខ្ញុំនឹងធ្វើការបំពេញសិនដើម្បីឲ្យបញ្យល់ទៅកាន់បងប្អូនទាំងអស់គ្នាបន្ថែមទៀតបាទឥឡូវនេះបងប្អូនទាំងអស់គ្នាឥឡូវខ្ញុំបានឧទាហរណ៍ទៅកាន់បងប្អូនទាំងអស់គ្នាហើយបាទបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទ full name គឺឈ្មោះបាទឧទាហរណ៍ថាឈ្មោះខ្ញុំអញ្ចឹងខ្ញុំដាក់មកហើយបន្តមក email ហើយបងប្អូនទាំងអស់គ្នាប្រហែលជាបានឃើញបាទ email គឺ email តែមួយទេណាបន្ទាប់មកគឺ username បាទ username គឺយើងត្រូវដាក់នៅខាងក្រោមហើយនេះគឺជា password បាទហើយខាងក្រោមមួយទៀតគឺ confirm password អញ្ចឹងមានន័យថា password នេះគឺជា password តែមួយដូចគ្នាដូច email អញ្ចឹងណាយើងត្រូវបំពេញ password ហ្នឹងចំនួន2ដងដើម្បីបញ្ជាក់ថាយើងប្រើប្រាស់ទៅលើ password មួយហ្នឹងណាយើងប្រើប្រាស់ទៅលើ password មួយហ្នឹងគឺយើងត្រូវបញ្ជាក់បន្ទាប់មកខាងក្រោមគឺជា security របស់គេបាទគឺគេឲ្យយើងធ្វើការបំពេញនៅតួអក្សរទាំងអស់នេះបាទគឺអក្សរធំទាំងអស់ណា O O
ហើយនឹង x បាទបន្ទាប់ពីយើងធ្វើការបំពេញបាទនៅតួអក្សរទាំងអស់នេះហើយបងប្អូនអ្នកគ្នាត្រូវកលេចមកមើលខាងក្រោមនេះបាទគឺយើងត្រូវគ្រីសវាមួយបាទឃើញទេយើងគ្រីសជាប់ហើយបន្ទាប់ពីយើងគ្រីសរួចហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យថា register យើងចុចលើពាក្យ register មកមានន័យថាយើងបានធ្វើការចុះឈ្មោះទទួលបានជោគជ័យហើយណាក្នុងការចុះឈ្មោះជាមួយនឹង website មួយនេះបន្ទាប់ពីយើងចុះហើយយើងធ្វើការព្រមបន្តិចយើងបរិយឡើងមកវិញហើយយើងមើលនៅត្រង់ចំណុចនេះបន្ទាប់ពីយើងបានធ្វើការចុះឈ្មោះរួចរាល់ណាយើងត្រូវកលេចមកមើលត្រង់ចំណុចនេះបាទដែលមានពាក្យថា login យើងចុចលើពាក្យថា login នឹងមកបាទដើម្បីយើងចូលទៅកាន់គណនីរបស់យើងវិញនេះយើងចូលទៅកាន់ account របស់យើងឥឡូវគឺយើងត្រូវធ្វើការបំពេញនៅ username ហើយនិង password បាទឥឡូវខ្ញុំបានធ្វើការបំពេញរួចហើយបាទហើយឥឡូវគឺយើងបានធ្វើការបំពេញរួចហើយឥឡូវយើងបំពេញខាងក្រោមវិញបាទ security របស់គេបាទ y បាទ j y j អូខេឥឡូវបន្ទាប់ពីយើងធ្វើការបំពេញរួចរាល់អស់ហើយណាយើងធ្វើការបំពេញរួចហើយយើងចុចលើពាក្យថា login នៅខាងក្រោមនេះមកបើយើងចុច login បាទនេះគឺយើងចុច login មកគឺកំពុងតែដំណើរការឲ្យយើងហើយយើងកំពុងតែចូលទៅកាន់ account របស់យើងបាទនេះគឺជាចំនួនទឹកប្រាក់របស់យើងបាទរបស់ខ្ញុំគឺមាន$26.71សេនណាហើយសម្រាប់បងប្អូនដែលចង់ធ្វើការរកលុយបានអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរបាទដោយសារនៅត្រង់ចំណុចនេះគឺវាមានភាព error ខ្លះដែរសម្រាប់ការរកលុយគឺយើងត្រូវមើលកន្លែង earn នេះកន្លែងបងប្អូនខ្លះនៅពេលដែលចុច earn អញ្ចឹងគឺវាអត់លោតអា3ចំណុចនេះឲ្យទេណាវាអត់លោតឲ្យទេអញ្ចឹងបងប្អូនអរគ្នាត្រូវចុចកន្លែងនេះលេខ1ហ្នឹងយើងត្រូវធ្វើការលុបផ្ទាំងនឹងចោលតែម្ដងហើយបន្ទាប់មកយើងដាក់ថាបាទ KXbox ដដែលណាយើងដាក់ KXbox.net ម្ដងទៀតមកនៅពេលដែលយើងចូលទៅកាន់ account របស់យើងម្ដងទៀតយើងអាចចុចកន្លែងនេះ earn ដដែលហ្នឹងគឺយើងចុចទៅគឺដើរឲ្យគឺលោតមកត្រង់ចំណុចនេះហើយបងប្អូនខ្លះដំបូងចុចទៅគឺអត់ដើរទេយើងត្រូវធ្វើការលុបបាទនៅផ្ទាំងនឹងចោលយើងបើកម្ដងទៀតមកណាបាទឥឡូវបន្ទាប់មកយើងចុចលើ view ad ហ្នឹងមកបាទនេះគឺជាផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការមើលណាផ្ទាំងខ្លះមាន3សេនផ្ទាំងខ្លះគឺមានតិចតាមហ្នឹងទៅណាដើម្បីយើងធ្វើការមើលនៅផ្ទាំងពាណិជ្ជកម្មទាំងអស់នេះបានលុះត្រាតែបងប្អូនទាំងអស់គ្នានឹងដោះសោមួយនេះសិនណានេះផ្ទាំងក្រហមហ្នឹងដើម្បីចុចលើផ្ទាំងក្រហមហ្នឹងឲ្យដើរគឺយើងត្រូវចុចខាងលើនេះណាយើងចុចកន្លែងនេះមកបាទចុចផ្ទាំងក្រហមនឹងមកគឺវានឹងដើរហើយនេះឃើញទេអញ្ចឹងបងប្អូនគ្នាគ្រាន់តែធ្វើការរងចាំឲ្យដើរផុតនៅត្រង់ចំណុចនឹងមកគឺបងប្អូនទាំងអស់គ្នាអាចដោះសោបានហើយឥឡូវរួចរាល់ហើយយើងគ្រាន់តែចុចរូបណាដែលមានដាំក្បាលចុះក្រោមនេះឃើញទេដាំក្បាលចុះក្រោមបាទរូបភេហ្នឹងបាទនៅពេលដែលយើងចុចហើយបងប្អូនគ្នានឹងឃើញគ្រីសណាអញ្ចឹងយើងចុចកន្លែងនេះមកបាទហើយយើងខ្វែងចោលវិញអញ្ចឹងដើម្បីឲ្យមានផ្ទាំងនេះមានស្រួលបួលបងប្អូនគ្នាត្រូវបើកនៅក្នុង browser Chrome ណាដើម្បីងាយស្រួលក្នុងការលេងជាមួយនឹង website ទាំងអស់នេះឥឡូវបងប្អូនគ្នាប្រហែលជាបានឃើញនេះគឺជាផ្ទាំងផ្សព្វផ្សាយពាណិជ្ជកម្មដែលយើងបានធ្វើការដោះសោរួចតែឥឡូវដើម្បីធ្វើការមើលនៃពាណិជ្ជកម្មបានយើងត្រូវចុចកន្លែងនេះណាចុចកន្លែងតួអក្សរបាទតួអក្សរហ្នឹងយើងចុចលើនឹងមកបាទនៅពេលដែលយើងចុចមកបងប្អូនទាំងអស់គ្នានឹងឃើញនេះកំពុងតែដំណើរការបាទនេះបងប្អូនទាំងគ្នាហើយបងប្អូនគ្នារងចាំតិចមកដើម្បីឲ្យផ្ទាំងហ្នឹងវាដើរផុតទើបយើងមានសិទ្ធិក្នុងការคลิกទៅលើពាណិជ្ជកម្មផ្សេងបន្តទៀតឥឡូវបងប្អូនទាំងអស់គ្នាអាចធ្វើការរងចាំតិចបាទអូខេឥឡូវបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងគឺយើងបានធ្វើការមើលពាណិជ្ជកម្មនេះហើយឥឡូវយើងមើលម្ដងទៀតថាតើរូបណាដែលមានដាំក្បាលចុះក្រោមនេះឃើញទេយើងបរិយតិចយើងមើលទៅយើងដឹងហើយបាទឥឡូវគ្រីសហើយអញ្ចឹងយើងអាចចុចកន្លែងលេខ2នេះហើយយើងធ្វើការលុបនៅផ្ទាំងនឹងចោលវិញបាទឥឡូវនេះគឺពាណិជ្ជកម្មដែលយើងបានមើលហើយគឺវាពណ៌រៀងប៉ាឡេតហើយណាហើយសម្រាប់ពាណិជ្ជកម្មដែលយើងតន់មើលគឺនៅពណ៌ខ្មៅដិតតែម្ដងបងប្អូនគ្នាត្រូវធ្វើការមើលឲ្យអស់ណាដើម្បីធ្វើការដកលុយបានលុះត្រាតែយើងคลิกទៅលើពាណិជ្ជកម្មទាំងអស់ហ្នឹងឲ្យគ្រប់120คลิกទើបយើងមានសិទ្ធិក្នុងការដកលុយណាបើសិនយើងคลิกបានតែ100គឺយើងនៅតែមិនអាចដកលុយបានដដែលតែឥឡូវយើងចូលមកកាន់ការដកលុយវិញឥឡូវយើងចូលមកកាន់ account របស់យើងវិញមកបាទឥឡូវយើងចូលមកកាន់ account របស់យើងហើយតោះឥឡូវបងប្អូនគ្នាតាមដានជាមួយខ្ញុំទាំងអស់គ្នាពីរបៀបនៃការដកលុយបន្ទាប់មកយើងត្រូវកលេចមកមើលត្រង់ចំណុចនេះណាផ្ទាំងខាងក្រោមនេះទៅចំហៀងខាងឆ្វេងណាដើម្បីធ្វើការដកលុយបានយើងត្រូវមើលកន្លែង setting យើងនឹងឃើញពាក្យថា personal setting ខាងក្រោមហ្នឹងយើងចុចនៅលើហ្នឹងមក
បាទនេះគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញព័ត៌មានដើម្បីធ្វើការដកលុយហើយណាការដកលុយគឺបងប្អូនទាំងអស់គ្នាប្រហែលជាមិនឃើញទេគឺដាក់ថា ABA ក៏អត់មានវិញក៏អត់មាន True Money ក៏អត់មាន Acida ក៏អត់មានប៉ុន្តែយើងនៅមានចំណុចមួយដែលយើងត្រូវធ្វើការបំពេញយើងត្រូវស្វែងរកពាក្យថាបាទ PayPal ណា PayPal ឥឡូវខ្ញុំប្រិយតិចសិនដើម្បីឲ្យបងប្អូនគ្នាងាយយល់ហើយឥឡូវខ្ញុំសូមបញ្ជាក់សិនយើងអាចធ្វើការដកលុយតាម Perfect Money តាម PAYEER បាទដោយសារតែខ្ញុំនឹងធ្វើការដកចូល PAYEER ប៉ុន្តែខ្ញុំនឹងធ្វើការពន្យល់ថាតើយើងត្រូវដកចូល wallet របស់ខ្មែរយើងត្រូវដកដោយរបៀបណាឥឡូវនេះគឺជា PAYEER របស់ខ្ញុំហើយយើងមើលមកបាទនេះ Advance Cash Bitcoin ហើយនេះគឺជាកន្លែងដែលយើងត្រូវធ្វើការបំពេញគឺ PayPal នេះណាបងប្អូនគ្នាប្រហែលជាបានឃើញ PayPal អញ្ចឹងដើម្បីធ្វើការដកលុយចូលទៅកាន់គណនីវិញ True Money Acida ឬក៏ ABA បានអញ្ចឹងបងប្អូនគ្នាត្រូវចុចនៅលើហ្នឹងណាបន្ទាប់មកឥឡូវឧទាហរណ៍ថាបងប្អូនគ្នាចង់ដកចូលអីគេគណនីវិញមែនទេអញ្ចឹងយើងដាក់មកបាទវិញបន្ទាប់មកយើងចុចក្បៀសមួយហើយយើងដាក់លេខឧទាហរណ៍ថាលេខគណនីវិញរបស់បងប្អូនគ្នាហ្នឹងបងប្អូនគ្នាបង្កើតនៅលេខទូរស័ព្ទដៃមួយណាបាទឥឡូវឧទាហរណ៍ខ្ញុំដាក់098បាទ66 55 77អញ្ចឹងចោះណាអញ្ចឹងឧទាហរណ៍នេះគឺជាលេខគណនីវិញរបស់ខ្ញុំបន្ទាប់មកយើងក្បៀសមួយទៀតបន្ទាប់មកយើងត្រូវដាក់ឈ្មោះរបស់យើងដែលបានបង្កើតនៅគណនីវិញណាបង្កើតគណនីវិញឥឡូវឧទាហរណ៍ខ្ញុំដាក់ Dina ចោះបាទនេះគឺជាឈ្មោះគណនីវិញរបស់ខ្ញុំណាឥឡូវខ្ញុំឧទាហរណ៍ថាឈ្មោះ Dina អញ្ចឹងបន្ទាប់មកយើងគ្រាន់តែធ្វើការ save មកគឺជាការស្រេចហើយឥឡូវឧទាហរណ៍ថាអានេះគឺវិញឥឡូវឧទាហរណ៍ថា True Money វិញឥឡូវយើងដាក់មក True Money បាទឥឡូវឈប់សិនបាទយើងដាក់មក True Money អូខេនេះ True Money យើងដាក់ថា True Money អញ្ចឹងហើយបាទ True Money យើងចុចក្បៀសដដែលណាយើងចុចក្បៀសដដែលមកហើយយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃដែលយើងបានបង្កើតជាមួយគណនី True Money បន្ទាប់មកយើងដាក់ឈ្មោះយើងដដែលណាហើយទៅថា AC Lida អញ្ចឹងយើងដាក់មកបាទ AC បាទ Lida បន្ទាប់មកយើងធ្វើការបំពេញនៅលេខកុងធនាគាររបស់យើងបញ្ចូលណាបាទហើយបន្ទាប់មកតនេះបើទៅថាបងប្អូនគ្នាចង់ដកចូល ABA យើងដាក់ ABA មកបាទ ABA ហើយគឺយើងបំពេញលេខគណនីរបស់យើងបន្តទៀតណាចូលបន្តទៀតសម្រាប់គណនី ABA មិនមែនជាលេខទូរស័ព្ទទេគឺជាលេខគណនីដែលមានប្រហែលជាខ្ទង់ប្រមាណប្រហែលជាខ្ទង់7 8 9ខ្ទង់ណាខ្ញុំជឿថាបងប្អូនគ្នាប្រើខ្ញុំជឿថាបងប្អូនគ្នានឹងយល់ហើយណាពីលេខគណនីបាទហើយឧទាហរណ៍ថាបងប្អូនគ្នាបំពេញរួចហើយណាអញ្ចឹងយើងកលេចមកមើលខាងក្រោមនេះបាទខាងក្រោមនេះគឺយើងត្រូវធ្វើការបំពេញនៅបាទឯ password បាទ password ដែលយើងបានធ្វើការចុះឈ្មោះជាមួយនឹង website មួយនេះគឺជា password ដែលយើង log ចូលទៅកាន់ account បាទរបស់យើងណានៅត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនទាំងគ្នានឹងយល់ដោយសារតែកាលពីមុនខ្ញុំបានបង្ហាញពីរបៀបនៃការដកលុយចេញពី kxbox.com ម្ដងហើយណាហើយសម្រាប់វីដេអូមួយនេះពីរបៀបនៃការដកលុយគឺវាអត់ខុសគ្នាប្រហែលទេយើង save ទៅគឺជាប់ហើយតោះឥឡូវយើងចូលមកកាន់ការដកលុយវិញម្ដងបាទឥឡូវយើងចូលពាក្យថាបាទ withdraw នៅខាងនឹងដដែលយើងនឹងឃើញពាក្យថា withdraw បាទយើងចុចនៅលើនឹងមកហើយនៅត្រង់ចំណុចនេះគឺយើងឃើញតែ perfect money ទេណា perfect money ទេនេះចំណុចដែលយើងត្រូវសម្រាប់បងប្អូនដែលចង់ដកលុយចូលកាន់ wallet ខ្មែរយើងត្រូវមើលនេះឃើញនៅកន្លែងនេះគឺយើងមើលអត់ឃើញទេបងប្អូនគ្នាត្រូវចុចខាងចុងគេបងអស់ណាខាងចុងខាងស្ដាំក្តាយគេហ្នឹងយើងចុចកន្លែងហ្នឹងមកបាទនៅពេលដែលយើងចុចខាងស្ដាំយើងព្រមទូចមកវិញមកបងប្អូនអរគ្នានឹងឃើញពាក្យថា PayPal ខាងលើប៉ុន្តែនៅពេលដែលបងប្អូនអរគ្នាបំពេញគណនីខ្មែរយើងណាគឺវានឹងជាប់នៅកន្លែងនេះហើយគឺនឹងជាប់ឈ្មោះវិញឬក៏ ABA Acida ឬក៏ True Money គឺនៅជាប់នៅត្រង់ចំណុចហ្នឹងហើយណាហើយយើងមិនចាំបាច់ខ្វល់ទេនៅពេលដែលអញ្ចឹងហើយគឺយើងត្រូវចុចកន្លែង submit មកគឺជាការស្រេចហើយឥឡូវខ្ញុំនឹងធ្វើការដកលុយចូលទៅកាន់បាទ PAYEER របស់ខ្ញុំវិញណាឥឡូវខ្ញុំចុចកន្លែង withdraw ម្ដងទៀតបាទឥឡូវខ្ញុំចុចនៅលើពាក្យថា withdraw ហើយខ្ញុំនឹងធ្វើការដកលុយចូល PAYEER អញ្ចឹងខ្ញុំចុចកន្លែងនេះសម្រាប់បងប្អូនដែលចង់ដកលុយចូល PAYEER យើងមើលកន្លែងនេះដែលជាប់កន្លែង perfect money នេះយើងចុចកន្លែងហ្នឹងមកហើយយើងអូសមកនេះវិញមកនេះគឺនឹងជាប់ហើយណាគឺនឹងជាប់នៅត្រង់ចំណុចនេះហើយសម្រាប់ខ្ញុំនៅ level 1បាទនៅ level 1អញ្ចឹងខ្ញុំដកលុយចាប់ពី$20ណា$20អញ្ចឹងសម្រាប់ការដកលុយគឺគេកាត់10សេនណា10សេនបាទសម្រាប់
បាញ់ចូលទៅកាន់គណនីរបស់ខ្ញុំតើឥឡូវយើងកុំឲ្យខាតពេលយូរព្រោះអីនៅក្នុងនេះយើងបានបំពេញរួចហើយយើងចុចលើពាក្យ submit វិញមកអូខេឥឡូវការដកលុយរបស់យើងនឹងគឺទទួលបានជោគជ័យហើយណាទទួលបានជោគជ័យហើយបាទឥឡូវចំនួនទឹកលុយយើងបានធ្វើការដកហើយអញ្ចឹងនៅពេលដែលទឹកលុយធ្លាក់ចូលកាន់ wallet របស់ខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នានៅចំនួនទឹកលុយដែលខ្ញុំនឹងទទួលបានអូខេអញ្ចឹងបងប្អូនទាំងគ្នារងចាំជួបខ្ញុំនៅក្នុងវីដេអូបន្តិចទៀតបាទនៅពេលដែលខ្ញុំទទួលបានលុយបាទតើឥឡូវបងប្អូនទាំងអស់គ្នាបាទឥឡូវនេះចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកហ្នឹងគឺខ្ញុំទទួលបានទឹកប្រាក់ត្រឡប់មកកាន់គណនីរបស់ខ្ញុំហើយតើឥឡូវដើម្បីចង់ដឹងថាតើទទួលបានពិតប្រាកដដែរឬក៏អត់បងប្អូនទាំងគ្នាអាចក៏លេខមកមើលពាក្យថាបាទ withdraw history បាទយើងចុចលើនឹងមកបាទនេះគឺជាចំនួនទឹកប្រាក់ដែលយើងដកបានគឺ complete ហើយណាគឺយើងទទួលបានហើយឥឡូវខ្ញុំនឹងចូលទៅកាន់ email របស់ខ្ញុំវិញដើម្បីឲ្យបងប្អូនទាំងអស់គ្នាឃើញថាតើចំនួនទឹកប្រាក់នេះបានចូលដែរឬក៏អត់បាទឥឡូវរងចាំតិចបាទឥឡូវនេះបងប្អូនទាំងគ្នាបាទនេះគឺជា Gmail របស់ខ្ញុំបាទឥឡូវយើងចុចទៅលើនឹងមកដើម្បីចង់ដឹងថាចំនួនទឹកប្រាក់បាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំបានធ្វើការដកបាទគឺ$20បាទគឺដកចូលទៅកាន់ PAYEER របស់ខ្ញុំឥឡូវបងប្អូនទាំងគ្នាឥឡូវសម្រាប់វីដេអូនេះខ្ញុំបានបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នារួចហើយបាទថា website មួយនេះគឺយើងអាចធ្វើការដកលុយបានយ៉ាងពិតប្រាកដដូចនេះហើយបងប្អូនទាំងអស់គ្នាអាចធ្វើការចុះឈ្មោះដើម្បីលេងជាមួយនឹង website របស់ខ្មែរយើងទាំងអស់គ្នាបាទ